ជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកធ្វើការញ៉ាំបាយទាំងអស់គ្នាបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានកងទាជាមួយនឹងសឡស្ងោពុកម៉ែបងប្អូនទាំងអស់គ្នាហើយបងប្អូនមើលទៅគឺឆ្ងាញ់បងប្អូនទាំងអស់គ្នាហើយមើលសម្លបងប្អូនសម្លខ្ញុំគឺមើលទៅទំនងមែនតើពុកម៉ែពូមីងទាំងអស់គ្នាឥឡូវនេះខ្ញុំធ្វើការញ៉ាំបាយឯពុកម៉ែបងប្អូនទាំងអស់គ្នាហើយញ៉ាំបាយឲ្យចិត្តអស់ហើយបងប្អូនទាំងគ្នារសជាតិឆ្ងាញ់ពុកម៉ែបងប្អូនទាំងគ្នាឥឡូវធ្វើការញ៉ាំទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបាទហើយបងប្រិចបងប្អូនជួយចុច Subscribe បើកសញ្ញានៅកណ្ដឹងអ្នកមួយដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទ Main Food Cambodia ហើយខ្ញុំនឹងធ្វើការផុសជារៀងរាល់ថ្ងៃហើយតើបងប្អូនមានការគាំទ្រច្រើនគឺខ្ញុំបង្ហោះកាន់តែច្រើនពួកចែកជូនដល់ពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេច like និង share មួយបងប្អូនទាំងគ្នាខ្ញុំញ៉ាំបាយម្នាក់ឯងពុកម៉ែបងប្អូនទាំងគ្នាអត់មានគ្នាច្រើនទេបាយមួយកតោហើយនិងសឡមួយកតោហើយនិងពងទេមកផ្ទះគឺជីវិតយើងមនុស្សម្នាក់ៗគឺម្នាក់ឯងគឺគឺនៅដោយមានក្តីសុខពុកម៉ែបងប្អូនទាំងគ្នាបងប្អូនកុំភ្លេចជួយ share ម្នាក់មួយគឺខ្ញុំនិយាយអញ្ចឹងបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំគេងក៏ម្នាក់ឯងបងប្អូននេះហើយហើយពេលនេះម៉ោង7កន្លហើយម៉ោង7ហើយបងប្អូនទាំងគ្នាទើបតែញ៉ាំបាយហើយខ្ញុំបានមុជទឹករួចហើយពុកម៉ែបងប្អូនទាំងគ្នាមុជទឹករួចហើយបានធ្វើការញ៉ាំបាយហើយហើយនេះជាទឹកខ្ញុំទឹកខ្ញុំខ្ញុំញ៉ាំទឹកកម្ពុជាពុកម៉ែបងប្អូនទាំងគ្នាខ្ញុំគ្រប់ត្ររបស់ខ្មែរហ្មងទឹកកម្ពុជាទឹក Cambodia បងប្អូនបើនិយាយឲ្យខ្លីទៅគឺទឹក Cambodia Cambodia បងប្អូនខ្ញុំមិនមែន promote ទេបងប្អូនគឺខ្ញុំផឹករាល់ថ្ងៃគឺខ្ញុំចូលចិត្តទឹកអឺ Cambodia ពុកម៉ែបងប្អូនអរគ្នាចឹងបងប្អូនតែចូលចិត្តញ៉ាំទឹកពិសាទឹកញ៉ាំអឺពិសាទឹកកម្ពុជាបងប្អូនដឹងហើយថារសជាតិឆ្ងាញ់បងប្អូនខ្ញុំនិយាយទៅខ្ញុំញ៉ាំតែទឹកហ្នឹងទេបងប្អូនគ្នាញ៉ាំទឹកកម្ពុជាហ្នឹងទេបងប្អូនខ្ញុំរាល់ថ្ងៃបានទឹករាល់ថ្ងៃនេះគឺខ្ញុំប្រចាំថ្ងៃរបស់ខ្ញុំអីខ្ញុំអត់មានអីទោះតទេបងប្អូនអរគ្នាចាំមកខ្ញុំនិយាយទៅកាន់បងប្អូនខុសឆ្គងកន្លែងណាសូមអធ្យាស្រ័យដល់ពុកម៉ែបងប្អូនអរគ្នាហើយបើខ្ញុំនិយាយខុសឆ្គងខំសូមកាន់អភ័យទោសចំពោះបងប្អូនទាំងអស់គ្នាមែនតើអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនអរគ្នាទាំងសង្ឃឹមថាបងប្អូននឹងជួយគាំទ្រច្រើនច្រើនខ្ញុំធ្វើការចេញវីដេអូច្រើនច្រើនតិចចែកជូនពុកម៉ែបងប្អូនទាំងគ្នាមើលបន្តទៀតបងប្អូនអរគុណច្រើនពុកម៉ែបងប្អូនអរគ្នា។